ក្រុមហ៊ុនផលិត iPhone មានផែនការបង្កើតរោងចក្រដំឡើង700លានដុល្លារនៅឥណ្ឌាដៃគូក្រុមហ៊ុន Apple Inc ដែលជាក្រុមហ៊ុន Foxconn Technology Group គ្រោងនឹងវិនិយោគប្រហែល700លានដុល្លារបង្កើតរោងចក្រថ្មីមួយនៅក្នុងប្រទេសឥណ្ឌាដើម្បីជួយបង្កើនផលិតកម្មនៅក្នុងស្រុកក៏ដូចជាសម្រួលបញ្ហាទាក់ទងទៅនឹងផលិតកម្មនៅចិនដោយសារតែភាពតានតឹងរវាងអាមេរិកនិងចិនបន្តកើនឡើងក្រុមការងារសារព័ត៌មាន Digital Camp 4 Miss លំដាប់នេះដូចតទៅយោងតាមការចុះផ្សាយដោយសារព័ត៌មានធំៗមួយចំនួនក្រុមហ៊ុនមានមូលដ្ឋាននៅតៃវ៉ាន់ជ្រោកក្រោមឈ្មោះ Hyundai Precision Industry គ្រោងនឹងសាងសង់រោងចក្រផលិតគ្រឿងបន្លាស់ iPhone នៅលើផ្ទៃដីទំហំ120ហិកតានៅជិតព្រលានយន្តហោះក្នុងទីក្រុង Bengaluru ភាគខាងត្បូងប្រទេសឥណ្ឌាក្រៅពីផលិតគ្រឿងបន្លាស់ iPhone រោងចក្រនេះក៏អាចនឹងដំឡើងទូរស័ព្ទនិងគ្រឿងបន្លាស់ផ្សេងៗសម្រាប់បម្រើដល់ដំណើរការផលិតឧបករណ៍អេឡិចត្រូនិកនៅក្រោមស្លាកសញ្ញាពាណិជ្ជApple ផងដែរក្រុមហ៊ុន Apple មិនបានបញ្ជាក់ព័ត៌មាននេះនោះទេប៉ុន្តែគេដឹងថាការវិនិយោគនេះគឺជាគម្រោងវិនិយោគដ៏ធំបំផុតមួយរបស់ក្រុមហ៊ុន Foxconn នៅក្នុងប្រទេសឥណ្ឌាក្រោយពេលដែលក្រុមហ៊ុននេះកំពុងប្រឈមមុខនឹងបញ្ហាហានិភ័យលើដំណើរការផលិតកម្មរបស់ខ្លួននៅក្នុងប្រទេសចិននៅពេលនេះក្រុមហ៊ុន Apple និងក្រុមហ៊ុនម៉ាកយីហោអាមេរិកផ្សេងទៀតដែលកំពុងពឹងផ្អែកលើអ្នកផ្គត់ផ្គង់ដែលមានមូលដ្ឋាននៅប្រទេសចិនគឺកំពុងតែស្វែងរកទីតាំងនានាដើម្បីជំនួសដូចជាប្រទេសឥណ្ឌានិងវៀតណាមជាដើមពាក់ព័ន្ធនឹងព័ត៌មាននេះប្រធានក្រុមហ៊ុន Hyundai លោកយុងលូដែលបានជួបនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi ក៏មិនបានធ្វើអត្ថាធិប្បាយលើការវិនិយោគនេះដែរដោយលោកបាននិយាយថាដំណើរកំសាន្តរបស់លោកក្នុងសប្តាហ៍នេះបានគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់ Foxconn ក្នុងការពង្រឹងភាពជាដៃគូឲ្យកាន់តែស៊ីជម្រៅជួបមិត្តចាស់និងបង្កើតទំនាក់ទំនងថ្មីក៏ដូចជាស្វែងរកកិច្ចសហប្រតិបត្តិការលើវិស័យថ្មីថ្មីដូចជាការអភិវឌ្ឍគ្រឿងអេឡិចត្រូនិកនិងរថយន្តអគ្គិសនីលោកបានបន្តថា Foxconn នឹងបន្តទំនាក់ទំនងជាមួយរដ្ឋាភិបាលក្នុងតំបន់ដើម្បីស្វែងរកឱកាសអភិវឌ្ឍដែលមានប្រយោជន៍បំផុតសម្រាប់ក្រុមហ៊ុននិងអ្នកពាក់ព័ន្ធទាំងអស់នៅពេលនេះមូលដ្ឋានផលិត iPhone ដ៏ធំទូលាយរបស់ក្រុមហ៊ុន Apple គឺនៅក្នុងទីក្រុងជើងជៅប្រទេសចិនដោយនៅទីនោះមានបុគ្គលិកនិងកម្មករសរុបប្រហែល200,000នាក់